សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឆាយាសម្រាប់វីដេអូនេះខ្ញុំចាប់ផ្ដើមរៀនធ្វើអំពី podcast លក្ខណៈដូច podcast អញ្ចឹងគឺខ្ញុំ search នៅក្នុងអ៊ីនធឺណិតពី topic ឬក៏ប្រធានបទអីមួយបន្តមកហើយនឹងយើងរៀនភាសាអង់គ្លេសជាមួយនឹងគ្នាតាមរយៈអត្ថបទដែលយើងស្រាវជ្រាវជាមួយនឹងគ្នានឹងឧទាហរណ៍ដូចនៅវីដេអូនេះខ្ញុំចាប់ផ្ដើម search នៅក្នុង ChatGPT ហើយឲ្យដាក់ថា description about Cambodia 90,000 words មានន័យថាខ្ញុំចង់ឲ្យ ChatGPT នឹងជួយ describe អំពីប្រទេសកម្ពុជា 90,000 ពាក្យក៏ប៉ុន្តែនៅក្នុងហ្នឹង ChatGPT ឆ្លើយតបថា creating a 90,000 word description of Cambodia would require a comprehensive and detailed exploration of every aspect of the country មានន័យថាការបង្កើតឲ្យបាន 90,000 ពាក្យហ្នឹងហើយពិពណ៌នាមទីប្រទេសកម្ពុជាហ្នឹងគឺវាទាមទារឲ្យមានការdetail លម្អិតច្រើនពីចំណុចផ្សេងៗនៅក្នុងប្រទេសកម្ពុជាដូចជា including its history មានន័យថារួមបញ្ចូលទាំង history ប្រវត្តិសាស្ត្រ culture វប្បធម៌ geography ទីតាំងភូមិសាស្ត្រ economy នឹងគឺសេដ្ឋកិច្ច politics នយោបាយ society and more សង្គមហើយនឹងចំណុចផ្សេងៗទៀតប៉ុន្តែ such as lengthy document would typically be found in a book or academic publication អញ្ចឹងដើម្បីរកអត្ថបទវែងដល់ថ្នាក់ហ្នឹងគឺគួរតែទៅរក found in a book មានន័យថាយើងគួរតែមាននៅក្នុងសៀវភៅឬក៏ academic publication សម្រាប់អ្នកដែលបោះពុម្ពសៀវភៅពាក់ព័ន្ធនឹងប្រទេសកម្ពុជាអីចឹងHowever, I can provide an extended overview of Cambodia covering various aspects. ប៉ុន្តែទោះយ៉ាងណាក៏ដោយ ChatGPT នឹងចង់មានថា I can provide an extended overview of Cambodia. ChatGPT នឹងអាចផ្ដល់នៅព័ត៌មាន overview ពីចំណុចសំខាន់ឬក៏ផ្នែកសំខាន់ឲ្យយើងបាន Please note that this overview will be much shorter than 90,000 words but will touch upon key point អញ្ចឹងចង់មានន័យថាសូមចាំថាសម្រាប់ overview ហ្នឹងវាអត់ដូចអ្វីដែលខ្ញុំចង់បាន 90,000 ពាក្យហ្នឹងទេវាខ្លីជាង 90,000 ពាក្យហ្នឹងប៉ុន្តែ touch the key point មានន័យថាអាចជាចំណុចគោលសំខាន់អញ្ចឹងនេះគឺជាចម្លើយរបស់ ChatGPT ខ្ញុំសូមបញ្ជាក់តិច ChatGPT គ្រាន់តែជាប្រព័ន្ធ AI មួយដែលជួយស្វែងរកព័ត៌មានឲ្យយើងដែលវា base ដែលវាពឹងផ្អែកទៅលើព័ត៌មានដែលមាននៅក្នុងអ៊ីនធឺណិតអញ្ចឹងពេលខ្លះព័ត៌មានមួយចំនួនវាអាចនឹងមិនត្រឹមត្រូវឬក៏អីចឹងក៏អាចថាបានដែរដោយសារតា ChatGPT គឺជា AI អញ្ចឹងបើសិនជាយើងចង់ច្បាស់យើងអាចចូលទៅរកសភៅអ្នកបោះពុម្ពសភៅក៏សភៅប្រវត្តិសាស្ត្រអីច្បាស់ហើយអ្វីដែលសំខាន់សម្រាប់វីដេអូមួយនេះខ្ញុំចង់អានអង់គ្លេសជាមួយអ្នកទាំងអស់គ្នាហើយនឹងយើងរៀនពាក្យជាមួយគ្នាពាក្យណាយើងអត់ចេះអីចឹងយើងអានជាមួយគ្នាគ្រាន់ថាខ្ញុំប្រើ ChatGPT ហ្នឹងដើម្បីឲ្យស្វែងរកអត្ថបទងាយស្រួលនៅក្នុងការយើងចែកម្លែករៀនជាមួយគ្នាទេបើសិនជាយើងចង់បានព័ត៌មានច្បាស់ពិតប្រាកដជាក់លាក់ផ្សេងអញ្ចឹងយើងអាចទៅរកមើលសភៅផ្សេងនៅក្នុងអ៊ីនធឺណិតឬក៏នៅក្នុងបណ្ណាល័យជាដើមអញ្ចឹងប៉ុន្តែនៅក្នុងនេះគឺគេនិយាយពីព័ត៌មានទូទៅដែលយើងអាចទទួលបានដែលយើងអាចទទួលយកបានអញ្ចឹងនៅក្នុងហ្នឹងគេបែងចែកចេញជាចំណុចផ្សេងទៀតបើតាមព័ត៌មានដែលយើងមើលនៅក្នុងហ្នឹងដូចជា section 1 អញ្ចឹង geography and natural beauty ចំណុចទី1គេនិយាយពីទីតាំងភូមិសាស្ត្រហើយនឹង natural beauty ធម្មជាតិដ៏ស្រស់ស្អាតអញ្ចឹងយើងនឹងអានជាមួយគ្នាស្ដាប់ការអានរបស់គេសិនឥឡូវយើងដាក់មកប្រយោគហ្នឹងទៅក្នុង Google Translate ឥឡូវស្ដាប់ជាមួយនឹងគ្នា Cambodia's diverse landscapes encompass lush rainforests, fertile plains, pristine coastlines, and the mighty Mekong River. Diverse landscape ហ្នឹងទេសភាពចម្រុះរួមមាន encompass lush rainforest ហ្នឹងមានន័យថារបៀបដូចព្រៃភ្លៀងព្រៃទឹកភ្លៀងព្រៃ
rain នឹងបកប្រែទឹកភ្លៀងដល់ forest ព្រៃពីដែរអញ្ចឹងព្រៃទឹកភ្លៀងយើងបកជាសាមញ្ញថាអញ្ចឹងព្រៃទឹកភ្លៀង photo ហ្នឹងវាមានជីជាតិ photoplane វាទំនាបមានជីជាតិ pristine coastline នៅក្នុងហ្នឹងគេ pristine coastline ហ្នឹងគឺបកប្រែថាឆ្នេរសមុទ្របរិសុទ្ធប៉ុន្តែយើងអាចបកប្រែថាឆ្នេរសមុទ្រដ៏ស្រស់ស្អាតអីចឹងទៅ and the mighty Mekong river mighty ហ្នឹងមានន័យថាធំ bigger ឬក៏អស្ចារ្យអីចឹង Mekong river Mekong river ទន្លេ Mekong ហ្នឹងយើងស្គាល់ហើយឥឡូវយើងចូលមកទៀតនេះអូខេឥឡូវស្ដាប់ទាំងអស់គ្នាសិន The Tonle Sap Lake, with its seasonal expansion and contraction, adds to the country's unique geography. បឹងទន្លេសាបជាមួយនឹងការពង្រីកនិងពង្រួមតាមរដូវកាលអញ្ចឹងតាមរដូវកាលទឹកទន្លេសាបនឹងមានពេលទឹកឡើងមានពេលទឹកស្រកអីចឹងបន្ថែមទៅលើភូមិសាស្ត្រតែមួយគត់របស់ប្រទេសកម្ពុជានៅក្នុងហ្នឹងយើងអាចបកប្រែថាដោយសារទីតាំងបឹងទន្លេសាបពង្រីកពង្រួមមានតាមរដូវកាលហ្នឹងលក្ខណៈពិសេសមានតែមួយគត់របស់ប្រទេសកម្ពុជាលយលក្ខណៈមានន័យថាអញ្ចឹងអូខេឥឡូវដល់ចំណុចត្រង់ហ្នឹងយើងចូលទៅឆែកមើលនៅក្នុងអ៊ីនធឺណិតឧទាហរណ៍យើងមើលពាក្យថាlandscape ហ្នឹងមានន័យថាទេសភាពឥឡូវយើងចូលទៅក្នុងអ៊ីនធឺណិតយើងវាយពាក្យថា landscape Cambodia landscape អូខេ LANDSCAPE អូខេ Cambodia landscape ជាយើងចូល image មកយើងសួរមើលរូបភាព landscape ជាទូទៅនៅក្នុងអ៊ីនធឺណិតពេលខ្លះមិនមែនជា landscape របស់ប្រទេសកម្ពុជាដោយសារអ៊ីនធឺណិតវាទូលំទូលាយប៉ុន្តែយើងមើលនៅលើហ្នឹងគេមានដាក់អក្សរនៅលើឧទាហរណ៍ដូចរូបនេះចឹង Cambodia picture យើងឃើញនេះជារូបអង្គរវត្តអត់នេះគឺ landscape នៅក្នុងប្រទេសកម្ពុជាហើយទៅយើងមើលនេះក៏ landscape បែបនៅប្រទេសកម្ពុជាដែរឃើញមានដើមត្នោតមានវាស្រែមានអីហ្នឹងនេះ South Asian landscape rainy season palm tree rice Cambodia អូខេអញ្ចឹងមានន័យថារូបហ្នឹងគឺរូបរបស់ប្រទេសកម្ពុជានេះក៏ what to do in Cambodia អូខេរូបភាពនេះគឺជារូបភាពប្រទេសកម្ពុជាដែរគេមានវាស្រែវាអីហ្នឹងហើយគេសរសេរនៅលើហ្នឹង visit Cambodia អីចឹងពាក្យ Cambodia អញ្ចឹងមានន័យថាទេសភាពប្រទេសកម្ពុជាអូខេឥឡូវយើងមើលទៀតពាក្យណាដែលយើងគួរ search rainforest ទឹកភ្លៀងព្រៃទឹកភ្លៀងអញ្ចឹង rainforest in Cambodia អូខេដូចអញ្ចឹង OAINF rainforest OST in Cambodia អូខេអូខេInside the campaign to save Cambodian rainforest នេះអញ្ចឹងគេដាក់ Cambodia ហ្នឹងមានថារូបហ្នឹងគឺរូបនៅក្នុងប្រទេសកម្ពុជានេះ Cambodia អីចឹងឃើញអត់នេះគឺជាព្រៃ rainforest ព្រៃក្នុងប្រទេសកម្ពុជាយើងមើលនៅក្នុងហ្នឹងទៀតមានរូបច្រើនទៀតCambodia Jungle Resort okay Posat Forest in Posat Base Cambodia អូខេនេះគឺជារូបព្រៃភ្នំ rainforest នៅក្នុងប្រទេសកម្ពុជា Photoplanes វាទំនាបច្រើនអូខេយើង search មក Photoplane in Cambodia យ៉ាងម៉េចដែរនេះរូបបែបនេះវាទំនាបខ្ពង់រាបរូបវាទំនាបជាទូទៅយើងធ្វើស្រែអញ្ចឹងនេះគឺជាដីទំនាបវាលទំនាបsorry នេះគឺជាទីទេសភាពទំនាបវាលទំនាបសម្រាប់ការដាំស្រូវអីជាទូទៅនៅពេលដែលយើង search ពាក្យថា photoplane បកប្រែមិញ
មាននេះថាម៉េចចូលទៅមើលក្នុង Google Translate ហ្នឹងមិញវាទំនាបដែលមានជីជាតិអញ្ចឹងយើងមើលមានវាស្រែមានអីអញ្ចឹងហើយជាទូទៅនៅក្នុងប្រទេសកម្ពុជាដីយើងល្អពេលដល់អញ្ចឹងការដាំដុះមានផលល្អពេលដល់អញ្ចឹងទៅគេប្រើពាក្យថា fertile plains វាទំនាបដែលមានជីជាតិយើងមើលពាក្យអីផ្សេងទៀតដែលយើងគួរតែឆែកpristine ចាំទៅឆ្នេរសមុទ្របរិសុទ្ធ Pristine coastlines. pristine coastline ឆ្នេរសមុទ្របរិសុទ្ធយើងអាចប្រភេទថាឆ្នេរសមុទ្រដ៏ស្រស់ស្អាតអីចឹងក៏បានដែរឲ្យលក្ខណៈថាសមរម្យអូខេឥឡូវខ្ញុំ search ពាក្យហ្នឹងនៅក្នុង Google អូខេនេះចេញមកនេះឆ្នេរសមុទ្រស្អាត beach យើងហៅ beach ក៏បានដែរ beach ហ្នឹងឆ្នេរសមុទ្រអូខេឥឡូវយើងចូលថងនេះមើលគេដាក់ 6 best beach in Cambodia អញ្ចឹងយើងចូលទៅក្នុង website ហ្នឹងទៅយើងដឹងហើយថាគេនិយាយពីអត្ថបទអំពីឆ្នេរសមុទ្រនៅក្នុងប្រទេសកម្ពុជានឹងគេថា 6 best beach in Cambodia ឆ្នេរសមុទ្រ6ដែលស្អាតដែលល្អបំផុតស្អាតបំផុតនៅក្នុងប្រទេសកម្ពុជាអញ្ចឹងនៅក្នុងហ្នឹងគេបកស្រាយនៅក្នុងគេសរសេរអត្ថបទនិយាយពីការឆ្នេរខ្សាច់ទាំង6នឹងឆ្នេរនៅក្នុងប្រទេសកម្ពុជាឧទាហរណ៍ដូចកោះរងសន្លឹមអីចឹងទៅហើយនឹងគេបរិយាយនៅក្នុងអត្ថបទហ្នឹងខ្ញុំគិតថា topic ហ្នឹងយើងអាចនឹងរៀនភាសាអង់គ្លេសជាមួយគ្នានៅវីដេអូក្រោយទៀតពាក់ព័ន្ធទៅនឹង6 best beach in Cambodia តាមរយៈ page នឹង website Freedom Destination beach ដែលល្អនៅក្នុងប្រទេសកម្ពុជា beach ដែលស្អាតដូចជាកោះរងសន្លឹមកោះថ្មីកោះតូតាង Coral Beach កោះទឹកគៀវកោះទឹកគៀវកោះទន្សាយអូខេហើយនឹងមួយទៀត Serendipity Beach កោះនេះដូចជានៅទីតាំងអូខេពាក់ព័ន្ធទៅនឹងវីដេអូពាក់ព័ន្ធទៅនឹងឆ្នេរខ្សាច់ខ្ញុំនឹងធ្វើវីដេអូមួយទៀតពាក់ព័ន្ធប៉ុន្តែជានៅសម្រាប់នៅក្នុងវីដេអូហ្នឹងខ្ញុំនឹងចង់និយាយអំពីការព័ត៌មានទូទៅអំពីប្រទេសកម្ពុជាអូខេឥឡូវយើងតទៅមុខទៀតពាក្យណាទៀតដែលយើងគួរតែ search Mighty ទន្លេមេគង្គ River អូខេយើង search ទន្លេមេគង្គ River in Cambodiaនេះ Mighty ទន្លេមេគង្គ River ខ្ញុំចង់បានរូបភាពណាមួយដែលស្អាតជាងគេឲ្យយើងស៊ូមមើលទាំងអស់គ្នាលុបពាក្យ Mighty ចេញអូខេនេះ Mekong River Cambodia to Vietnam this នេះគឺជារូបភាព Mekong River ទន្លេមេគង្គនេះគេដាក់ថា Cambodia Mekong Data Digital Atlas នេះគឺជាទន្លេមេគង្គដែលហូរកាត់ប្រទេសកម្ពុជាទន្លេមេគង្គហូរកាត់ប្រទេសច្រើនដូចជាប្រទេសវៀតណាមប្រទេសឡាវប្រទេសចិនហើយនឹងប្រទេសអីទៀតទេខ្ញុំដូចជាអត់ចាំប៉ុន្តែបើសិនយើងចង់ដឹងច្បាស់យើងអាចចូលឆែកមើលអ៊ីនធឺណិតបន្ថែមទៀតប៉ុន្តែសម្រាប់ពេលនេះខ្ញុំចង់បង្ហាញពីរូបភាពពាក់ព័ន្ធទៅនឹងទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជានេះគេដាក់ពាក្យថា Cambodia មេគង្គអញ្ចឹងន័យថារូបហ្នឹងគឺគេថតនៅក្នុងប្រទេសកម្ពុជាហើយទន្លេមេគង្គខ្លះគេអាចថតនៅប្រទេសវៀតណាមអីចឹងប៉ុន្តែយើងមើលនៅក្នុងប្រទេសកម្ពុជាសិនទៅឥឡូវយើងចូលទៅទៀតទៅមើលពាក្យអីដែលយើង search រមើលទន្លេសាប lake បឹងទន្លេសាប
អូខេនេះគឺជាបឹងទន្លេសាបបឹងទន្លេសាប in សៀមរាបបឹងទន្លេសាបនៅក្នុងនៅខេត្តសៀមរាបអូស្អាតមែនតើនេះគឺជាទន្លេសាបដែររូបភាពទន្លេសាបនេះក៏ជាទន្លេសាបដែររូបភាពស្អាតមែនតើទន្លេសាប lake អូខេនេះជារូបភាពទន្លេសាបអូខេនេះគឺជាចំណុចទី1ដែលគេគាត់បាននិយាយពីទីតាំងភូមិសាស្ត្រសម្រាប់ប្រទេសកម្ពុជាហើយបន្តមកទៀតសម្រាប់វីដេអូក្រោយខ្ញុំនឹងយើងនឹងអានជាមួយនឹងគ្នាអំពី historical significance អំពីប្រវត្តិសាស្ត្រហើយនឹងឆែកនៅក្នុងអ៊ីនធឺណិតថាយើងមើលរូបភាពជាមួយគ្នាអីចឹងទៅដូចជាអង្គរវត្តអីចឹងអូខេអរគុណច្រើនសម្រាប់វីដេអូនេះគឺចំណុចចំណឹងហើយនេះគឺជាវីដេអូដំបូងរបស់ខ្ញុំដែលធ្វើជាលក្ខណៈនិយាយផ្ទាល់ហើយនឹងយើង search ជាមួយគ្នាផ្ទាល់ហើយប៉ះពាក្យខ្លះខ្ញុំអត់សូវច្បាស់អញ្ចឹងយើងចូលទៅមើល Google Translate ទាំងអស់គ្នាអញ្ចឹងលក្ខណៈថាចែករំលែកមិនមែនជាលក្ខណៈបង្រៀនឬក៏លក្ខណៈគ្រូបង្រៀនអីច្បាស់លាស់ទេខ្ញុំគាត់តែចង់ធ្វើវីដេអូហើយទៅពាក់ព័ន្ធទៅនឹង topic មួយហើយខ្ញុំចង់ចែករំលែករៀនភាសាអង់គ្លេសជាមួយគ្នានិងចំណេះដឹងទូទៅផ្សេងៗដែរអរគុណច្រើន